ក្រសួងបរិស្ថានរកឃើញរោងចក្រផលិតបារីនៅខេត្តតាកែវដំណើរការមិនត្រឹមត្រូវតាមច្បាប់បរិស្ថានតាកែវក្រុមការងារអធិការកិច្ចនៃអគ្គនាយកដ្ឋានគាំពៀបរិស្ថានដឹកនាំដោយលោកជូថលអនុប្រធាននាយកដ្ឋានដោយមានការចូលរួមពីតំណាងឃុំអណ្ដើកតូចឃុំត្រពាំងសាបមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលកណ្ដឹងនិងមន្ទីរបរិស្ថានខេត្តតាកែវនៅថ្ងៃទី17ខែតុលាឆ្នាំ2025បានរកឃើញការបំពុលបរិស្ថានបង្កឡើងដោយក្រុមហ៊ុន LHTBC Cambodia Co Ltd ស្ថិតនៅភូមិកណ្ដឹងធំឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវក្រុមការងារពិនិត្យឃើញថារោងចក្រមិនបានបំពាក់ប្រព័ន្ធបឺតខ្យល់ក្នុងអគារផលិតកម្មគ្រប់គ្រាន់និងពុំមានសមត្ថភាពគ្រប់គ្រងក្នុងការកាត់បន្ថយក្លិនភាយចេញទៅក្រៅនោះទេរោងចក្រមានឡូសម្ងួតចំនួន1គ្រឿងនិងពុំមានបំពាក់ប្រព័ន្ធសម្អាតផ្សែងនោះទេក្រុមការងារធ្វើការតេស្តគុណភាពខ្យល់ត្រូវបានរកឃើញលើសកម្រិតកម្ពស់ស្តង់ដារជាមួយគ្នារោងចក្របានដំណើរការអាជីវកម្មពុំមានរបាយការណ៍វេតម្លៃហេតុផលប៉ះពាល់បរិស្ថានពេញលេញនិងលិខិតអនុញ្ញាតបញ្ចេញសំណល់ពាក់ព័ន្ធនៅចំពោះមុខក្រុមការងារបានចាត់វិធានការតាមច្បាប់ដោយតម្រូវឲ្យក្រុមហ៊ុនត្រូវរៀបចំបំពាក់ប្រព័ន្ធសម្អាតក្លិននៅអគារផលិតកម្មឲ្យបានត្រឹមត្រូវតាមលក្ខខណ្ឌបច្ចេកទេសនិងបំពាក់ប្រព័ន្ធសម្អាតផ្សែងនៅឡូសម្ងួតឲ្យបានត្រឹមត្រូវនិងអនុលោមតាមស្តង់ដារកំណត់ត្រូវទទួលរងពិន័យអន្តរកាលយោងតាមក្រមបរិស្ថាននិងធម្មជាតិមាត្រា161និងមាត្រា172និងមាត្រា668និងអនុក្រឹត្យលេខ42ស្តីពីការត្រួតពិនិត្យការបំពុលខ្យល់ត្រូវផ្ដល់សំណងផលប៉ះពាល់សុខភាពសាធារណៈនិងការខូចខាតបរិស្ថាននិងការវាយតម្លៃជាក់ស្ដែងពីមន្ត្រីជំនាញត្រូវរៀបចំរបាយការណ៍វាយតម្លៃហេតុប៉ះពាល់បរិស្ថានពេញលេញដាក់ជូនក្រសួងបរិស្ថានពិនិត្យនិងផ្ដល់យោបល់ត្រូវស្នើលិខិតអនុញ្ញាតបញ្ចេញសំណល់ពាក់ព័ន្ធពីក្រសួងបរិស្ថានក្នុងពេលជាមួយគ្នាក្រសួងបរិស្ថានសូមថ្លែងអំណរគុណដល់ប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានដែលបានរាយការណ៍ផ្ដល់ព័ត៌មានពិតដើម្បីទប់ស្កាត់ការបំពុលបរិស្ថាននិងបានចូលរួមសាមគ្គីក្នុងការរៀបចំកម្ពុជាដែលជាផ្ទះរបស់យើងទាំងអស់គ្នាមានភាពស្អាតរហូតតទៅកុំជឿកុំជក់កុំជួញគ្រឿងញៀនបំណងល្អពី Right to You